ខ្ញុំបាទឈ្មោះមុំសុចាខ្ញុំជានាយកអង្គការជំនួយផ្លូវច្បាប់ដល់កុមារនិងស្ត្រីបាទជាទូទៅពេលណាដែលយើងនិយាយអំពីមូលហេតុនៃការធ្វើចំណាកស្រុកវាមានរឿងពីរដែលសំខាន់ទី1កត្តាជំរុញឲ្យមានការធ្វើចំណាកស្រុកទី2កត្តាទាក់ទាញឲ្យមានការធ្វើចំណាកស្រុកហើយផ្អែកតាមបទពិសោធន៍របស់អង្គការជំនួយផ្លូវច្បាប់ដល់កុមារនិងស្ត្រីនៅក្នុងការធ្វើការងារក្នុងការលើកកម្ពស់ហើយនិងឆ្លើយតបបញ្ហាចំណាកស្រុកនៅប្រទេសកម្ពុជាយើងនេះយើងឃើញថាកត្តាដែលជំរុញឲ្យប្រជាពលរដ្ឋខ្មែរយើងធ្វើចំណាកស្រុកមានទី1ភាពក្រីក្របាទទី2អត្រានៃការរកការងារធ្វើនៅក្នុងស្រុកមិនគ្រប់គ្រាន់ឬអត្រាការងារធ្វើនៅក្នុងស្រុកមិនគ្រប់គ្រាន់ជាធម្មតាបើយើងនៅមើលក្នុងប្រទេសកម្ពុជាយើងអត់ទាន់មានការសិក្សាមូលដ្ឋានជាក់លាក់ដើម្បីកំណត់អំពីតើការធ្វើចំណាកស្រុករបស់ប្រជាពលរដ្ឋខ្មែរនឹងបំរើបំរុងអាកាសធាតុមានភាពតំណាក់តំណងគ្នាយ៉ាងម៉េចទេប៉ុន្តែផ្អែកទៅលើបទពិសោធន៍កន្លងទៅដែលយើងធ្លាប់ធ្វើការងារពេលដែលយើងសម្ភាសជាមួយប្រជាពលរដ្ឋទីហោជាមួយប្រជាពលរដ្ឋនៅក្នុងដែលគាត់ធ្វើចំណាកស្រុកទៅប្រទេសថៃយើងបានរកឃើញថាមូលហេតុដែលគាត់ធ្វើចំណាកស្រុកទី1គឺដោយសារតែគាត់ប្រឈមនឹងបញ្ហាទឹកជំនន់អានេះទឹកជំនន់លេខស្រែចម្ការរបស់គាត់គឺគាត់នៅកន្លែងនោះគាត់អាចធ្វើបានទៀតទេអញ្ចឹងគាត់ស្វែងរកការដើម្បីស្វែងរកការបាទទី2បញ្ហាការធ្លាក់ចុះនៃទឹកភ្លៀងបានន័យថាភ្លៀងវាតិចតួចมันអាចប្រកបទៅនឹងការធ្វើកសិកម្មរបស់គាត់បានហើយទី3ក៏ដូចគ្នាដែរពាក់ព័ន្ធទៅនឹងគ្រោះរាំងស្ងួតឬក៏ព្យុះអីបានដែលធ្វើជាបញ្ហា